បាទសួស្តីប្រិយមិត្តជាទីមេត្រីថ្ងៃនេះខ្ញុំនាំយកនៅរឿងមួយទៀតដែលមានចំណងជើងថាគំនុំវងវិញទឹកបាទអញ្ចឹងដើម្បីដឹងថាខ្សែភាពយន្តនោះគឺប្រព្រឹត្តទៅបែបណានោះសូមបងប្អូនកុំភ្លេចពី Like និង Subscribe អញ្ចឹងចូលតាមដានស្ដាប់ជាមួយនឹងអញ្ចឹងរឿងគំនុំវងវិញទឹកគឺជាខ្សែភាពយន្តបែបកំប្លែងនិងភាពអាកំបាំងដែលបានឆ្លុះបញ្ចាំងពីសង្គមពិតទាំងការតស៊ូក្នុងការងារស្នេហានិងការរស់នៅបច្ចុប្បន្នមែនខ្វេថេកហើយ Kevin Cheng បានបំបែករឿងក្តីគម្រប់ធ្ងន់ជោគជ័យហើយបានឡើងតំណែងជាអធិការ Kai Wing-yin Crystal Tin ជានារីសម្បូរល្បិចកលមើលពីសម្បកក្រៅជាភរិយាមានសុភមង្គលតាមពិតគិតតែរឿងលុយហើយស្ថិតនៅកណ្ដាលរវាងប្តីទី2និងកូនស្រីទាំងសងខាងជាមនុស្សចម្លែកឈៀងហាក់គីងកុងជាចោលងងនិងស្មោះត្រង់ខំប្រឹងធ្វើជាមនុស្សល្អដោយសារតែជីវភាពចុងក្រោយត្រូវបង្ខំធ្វើជាចោលចាប់ចម្រិតអ្នកណាដឹងចាប់ចម្រិតច្រឡំមនុស្សដើម្បីបាត់បង់កំហុសបែរទៅជាបង្កើតកំហុសកាន់តែច្រើនឡើងច្រើនឡើងទៅវិញរឿងនេះមើលទៅគួរឲ្យអស់សំណើចណាស់ប៉ុន្តែក្នុងជីវិតពិតមានពេលខ្លះគួរឲ្យអស់សំណើចជាងក្នុងរឿងទៅទៀតបានបាទនេះគឺជាអ្វីដែលជាសាច់រឿងនឹងធ្វើការសម្ដែងទៅបាទអញ្ចឹងដើម្បីរឿងនេះដែរគឺចាប់បញ្ចាំងថ្ងៃទី25ខែឧសភានៅវេលាម៉ោង12:00និង13:00ថ្ងៃត្រង់បាទអញ្ចឹងបងប្អូនអាចតាមបាននៅលើកញ្ចក់ទូរទស្សន៍ PIN ហើយឥឡូវនេះគឺសូមប្រិយមិត្តចូលទៅទស្សនាជាមួយនឹងឈុតខ្លីជាផាតើវាអស់ចាប៉ុណ្ណាដល់ខ្លាំងហានម្នាក់ឲ្យតែចាប់វាបាត់បានគាត់សន្ធឹងតែឯឡើងកាត់ដៃវិញអើពួកវាមានអាវុធផងមានគ្នាក្រៅផងខ្ញុំម្នាក់ឯងចាត់ការវាយ៉ាងមិនកើតទេប្រះហើយស្រឡាញ់ស្រីម្នាក់ដែលមិនគួរស្រឡាញ់នាងគឺជាស្រីម្នាក់ដែលមានប្រាគ្រប់ល្បិចកលហេតុអីព្រៃឈួតចង់សម្លាប់ប្តីខ្លួនឯងហេប្រយ័ត្នខ្ញុំសម្លាប់លោកធ្លាក់ចូលក្នុងសភាពប្រជែងគ្នារវាងសារជាតិលោកនិងក្រុមហ៊ុនខ្ញុំជាឯងឯងចាត់តែពីខ្លួនឯងខ្ញុំខ្វះមិនអាចបែបនេះទេយើងពីអ្នកឯងគាត់ខ្លាំងជាមួយគ្នាធ្វើអាក្រក់គឺវាមិនមែនឯងទេធ្វើការគាត់យកលុយវាចែកដំណើរខ្ញុំអាចនិយាយលប់អញទេខ្ញុំមិនយល់ទេខ្ញុំឆាប់រឿងសឹមតាបានទេនាងគឺជាស្រីដែលគួរឲ្យញញឹកជាងគេដែលខ្ញុំមិនធ្លាប់ជួបរឿងគំនុំវង្វេងគឺផ្សាយជូនទស្សនានៅថ្ងៃទី25ឧសភាវេលាម៉ោង12ដល់ម៉ោង13ថ្ងៃត្រង់